ចាំបានឈានចូលមកដល់ហើយហើយជាការប្រកួតគូឯកគូចុងក្រោយរវាងបាទជាយុទ្ធគុណខ្មែរបាទគឺមើលមេគាកីឡាករប្រជាជាតិកម្ពុជាហើយក៏ BA របស់ហ្គេងស្មើទៀតបាទអញ្ចឹងពេញសាច់ឯគូនេះកពូកពោពិនគ្នាបាទគូមុនសូត្រគេវិនឈ្នះចិនមួយដែលឈ្នះទាំងតឹងឥឡូវចាំមើលមេគាម្ដងឈ្នះតឹងឬក៏ឈ្នះធូបាទទាត់ស្ដាំរបស់មេគាកណ្ដាប់ដៃរបស់ហ្វូហៅបាទមេគាចូលទាត់ជើងក្រោមពីរជើងអាយ៉ាយ៉ាយ៉ាសាកជើងក្រោមមើលក្រែងមានចេញអាការៈអីរៀងអត់ស្រួលបាទចាក់ក្រោមវិញរបស់ហ្វូហៅជង្គង់របស់បាទមេគាចាប់អំវិលអឺបែកបាទមានជង្គង់អត់ចាំមើលអត់ទេបាទអញ្ញាកដាលហុងសវັດចាប់ញ៉ៃមកបែកវាយបន្តទៀតកែងអីបាទហ្វូហៅព្យាយាមប្រើកែងហ្នឹងបែកបែកតែអត់ដល់ទាត់ស្ដាំរបស់ហ្វូហៅទាត់សងរបស់មេគាពីរជើងបាទរួមទួនអត់បញ្ហាលោកឆ្វេងមួយទៀតបោះជង្គង់ពីរជង្គង់របស់មេគាល្អមែនទែនបាទកោះកែងមួយទៀតកិច្ចផុតបាទពូហៅបាទចាក់ជើងក្រោមមួយជើងរបស់មេគាបោះជង្គង់ឆ្វេងល្អណាស់ទាត់ឆ្វេងមេគាចាចូលម៉ាត់គង់ទឹកបោះជង្គង់ស្ដាំល្អមែនទែនចាក់ក្រោមរបស់ពូហៅចាក់ក្រោមទៀតរបស់មេគាចាប់ផ្ដើមជាប់ផ្ដើមផ្ដើមជើងរាក់ឆ្វេងទាត់ជើងក្រោមទាត់ជើងក្រោមអាយ៉ាយ៉ាយ៉ាចង់ចង់ចង់ចេញអាការៈហើយចាក់ក្រោមមួយជើងទៀតសង្ស័យអាបាទទាត់សមវិញពូហៅលោកស្ដាប់បោះកែងមួយចូលកញ្ចប់មាត់ស្អាតមែនទែនលោកឆ្វេងរបស់ពូហៅលោកឆ្វេងរបស់មេគាបាទសាច់សសហ្នឹងដាក់ចូលកន្លែងណាក៏ជាប់ដែរជង្គង់របស់មេគាឡំមែនជង្គង់មួយទៀតចូលធុងស៊ុបណែនជង្គង់ទៀតអត់អីជង្គង់ទៀតរបស់មេគាបាទជាយាមដោះក្លេដល់មិនបាន30វិនាទីចុងក្រោយរាក់ឆ្វេងរបស់មេគាល្អមែនទែនពូហាវចំដាំថយហើយបាទទាត់ជើងក្រោយរបស់មេគាទាត់សងវិញពូហាវបាទស្ដាំរបស់មេគារៀកជាប់រុញចេញមេគាបោចូលទាត់ជើងក្រោមទៅកណ្ដាប់ដៃស្ដាំវាយឆ្វេងចាក់ក្រោមមកជើងទៀតអាយ៉ាយ៉ាកែងមួយរបស់មេគាកែងមួយទៀតកែងមួយទៀតបីកែងទួនទួនទីមុខរបស់ពូហាវនៅស្អាតចេះគប់មកកែងទៀតអូយអូយមកកែងនេះបែកអត់ទេបាទបាទសុំសំលេងជូនហ្គេងស្បើមួយមើល ហ្គេមស្មើគុណខ្មែរគូទី6ដែលជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាចិនទឹកទី2 round 2 បាទតោះទឹកទី2ពូហាវមានស្នាមរបួសហើយមកកែងទឹកមួយចំពីលើបាទថ្ងាសខាងឆ្វេងបាទចាប់ផ្ដើមរៀងឲ្យញើតទៀតហើយអាចូលគៀឲ្យជង្គង់របស់មេគាឆ្វេងរបស់កែងឆក់របស់បាទអាយ៉ាអឺមិនទេអញ បង្គោលស រាប់ម្ដងទៀតហើយ 2 3 4 5 5 6 7 7 8អត់អីទេតោះ បន្ត ឱកាសមេគាផ្ដាច់បានបានអីយ៉ាអីសីដាច់ឈៀនមកជើងចូលធុងស៊ុបបាទទៅបានហើយបាទក្បាច់ចុងក្រោយអីសីដាច់ឈៀនបាទមកជើងអាយ៉ែនេះគឺថាពេញណាបាទប្រិយ បាទ មិត្ត មកឆ្ងាញ់បាទសម្រាប់បាទក្បាច់ចុងក្រោយរបស់មីខីអំបញ្ញមិញនេះ។